ឥឡូវនេះស៊ុបយើងឆ្អិននេះស៊ុបឆ្អឹងឆីជ្រូកជាមួយនឹងបន្លែមានតាំងអាវមានអឺសាឡាត់ស្រួយអត់ចាំទេបន្លែមុខទៀតហ្នឹងដឹងសាឡាត់ស្រួយឬអីតែឥឡូវឆ្អិនរួចរាល់ហើយអរគុណជំរាបសួរពុកម៉ែបងប្អូនថ្ងៃនេះមានមុខម្ហូបមួយមុខទៀតហើយគឺស្ងោរឆ្អឹងជំនីជាមួយនឹងអឺបន្លែមានតាំងអាវមានអ្នកនេះខ្ញុំភ្លេចតិចពីច្រើននេះគេស្លស៊ុបស៊ុបកាពះជ្រូកអីដាក់គឺឆ្ងាញ់អស់តោះថ្ងៃនេះចង់ហត់ទឹកស្លក្តៅក្តៅអូ ចឹងបន្លែមានអីរើសមកនឹងដាក់ហ្មងមានអនោងមានអីមិនចូលគ្នាហ្មងចឹងណាអាដៃណៃតតាវិស័យ YouTuber ចឹងទៅស្លស្លប៊ីសថត ប៊ីសថតវីដេអូទៀតចេះតែថតថត upload ទុកឲ្យគ្រាន់តែជាអនុស្សាវរីយ៍ហើយបងប្អូនទាំងអស់គ្នាបើសិនជាបានឃើញវីដេអូហើយជួយ like ជួយ subscribe ផងតែអញ្ចឹងទេធ្វើធ្វើបាត់មុខជើងទៀតលើហើយឲ្យតែបាត់ subscribe ហ្នឹងគឺបាត់ទឹកចិត្តភ្លាមភ្លាមហ្នឹងឯងឥឡូវនេះហើយ ចឹងជំនីរបស់យើងយើងដាក់ក្នុងស៊ុបងាស់ដូចជារៀងឆ្អិនដែរហើយអញ្ចឹងខ្ញុំចាប់ផ្ដើមធ្វើការបង់គ្រឿងបដៅបដៅយ៉ាប៉ះនេះ YouTuber ភ្លេចមុខភ្លេចក្រោយ OK តោះឥឡូវនេះខ្ញុំធ្វើការដាក់ម្សៅស៊ុបដាក់ស្ករសមកបន្តមកទៀតខ្ញុំដាក់ heavy ស្ងោរត្រឡយើងដាក់ heavy ទៅវាកាន់តែធ្វើឲ្យរសជាតិស្លយើងឆ្ងាញ់អញ្ចឹង ចារសារអឺបន្លែរបស់យើងយើងដាក់ទៅវាឆាប់ឆ្អិនមកអញ្ចឹងទៅខ្ញុំបង់គ្រឿងឲ្យហើយទៅបន្តមកទៀតខ្ញុំធ្វើការដាក់បន្លែរបស់យើងចូលដាក់បន្លែយើងមកមករសជាតិដឹងមកមិនមកទេព្រោះរៀងថ្មីដែរមុខមនុស្សនេះមិនដែលឃើញគេស្លទេយើងដាក់មកនេះខ្ញុំភ្លេចទៅមិនដឹងគេហៅសាឡាត់ស្រួយអីក៏ស្អីគេខ្ញុំអត់ច្បាស់នេះតែគាត់ថាពីច្រើនស៊ុបកាពះជ្រូកស៊ុបអីគឺគេច្រើនតែដាក់ហើយរសជាតិវិញបើយើងដាក់មួយស៊ុបកាពះជ្រូករសជាតិគឺឆ្ងាញ់តែម្ដងឆ្ងាញ់ប្លែកថតដៃមួយដាក់ដៃមួយអញ្ចឹងទៅរៀងយឺតស្លហើយឥឡូវនេះយើងដាក់បន្លែដាក់អីរួចដាក់គ្រឿងរួចអញ្ចឹងចាំមើលបន្លែរបស់យើងពុះមកសន្ទុះយើងធ្វើការភ្លក់មកបើល្មមយើងអាចលើកចុះបានណាហើយយើងមានខ្ទឹមលីងនៅខាងក្រៅស្ងោរអញ្ចឹងយើងដាក់ខ្ទឹមលីងបន្ថែមពេលឆ្អិនណាអញ្ចឹងវាធ្វើឲ្យរសជាតិស៊ុបរបស់យើងកាន់តែឆ្ងាញ់នឹកឃើញអីមកពីធ្វើការហត់ហ៎អញ្ចឹងទៅធ្វើអីបែបស្រួលស្រួលមានអីក្នុងទូចេះបើកទឹកដាក់យកតែម្ដងនេះបន្ទាប់ពីយើងភ្លក់រសជាតិល្មមហើយហើយពុះមកសន្ទុះដែរហើយសាច់ជ្រូកទៅអីយើងឆ្អិនហើយយើងចាប់តាមដាក់ខ្ទឹមពងយើងចូលមកអានេះខ្ទឹមពងដោយសារខ្ញុំពងវាទុកក្នុងកែវហ្មងអញ្ចឹងទៅពណ៌វាសូវតាក់ទាញហ្មងទេតែឆ្ងាញ់ដូចគ្នាហើយធម្មតាស៊ុបកុំចោលម្រេចស៊ុបបន្លែចេះដាក់ទៅក្តៅក្តៅពេលយើងហូបទៅវាឆ្ងាញ់ណាយើងដាក់ម្រេចហើយណាស៊ុបកាពះជ្រូកក៏ដោយស៊ុបនេះក៏ដោយដាក់ម្រេចហឹរហឹរកន្លែងខ្លះគេដាក់ម្រេចគ្រាប់ទៀតអូហូបទៅវាហឹរជួយប្រហើប្រហើតែឥឡូវនេះស្រោចយើងស៊ុបយើងឆ្អិនណាខ្ញុំធ្វើការដួសដាក់ចាន បាទគឺឆ្អិនតស៊ុបអឺបន្លែរបស់យើងឥឡូវនេះឆ្អិនហើយទៅគឺឈ្ងុយរសជាតិដល់ប្លែកទេពីព្រោះអត់ដែរស្លទេចាអរគុណច្រើនសម្រាប់ការទស្សនាកុំភ្លេចជួយ Subscribe Channel ខ្ញុំម្នាក់មួយផងអរគុណ។